សូមលំអរកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងក្បួនទស្សន៍ទាយសម្រាប់ឆ្នាំទាំង5ដែលមានលៀបមានសំណាងជាងគេបំផុតនៅក្នុងចុងឆ្នាំនេះតែម្ដងអញ្ចឹងយើងចង់ដឹងថាតើឆ្នាំទាំង5នោះគឺមានឆ្នាំអីខ្លះបាទមានដូចជាឆ្នាំថោះឆ្នាំអាសាញ់ឆ្នាំមមីឆ្នាំចោនិងឆ្នាំកុលដែលមានលៀបសំណាងជាងគេបាទនៅក្នុងចុងឆ្នាំនេះតែម្ដងដូច្នេះសូមមកតាមដានជាមួយនឹងការទូទាយដូចតទៅតើអស់លោកអ្នកធ្លាប់ដឹងអំពីឆ្នាំរបស់លោកអ្នកទាំង5ខាងក្រោមនេះទេស្ថិតនៅក្នុងចម្ពោះល្អទាំង5តែម្ដងបាទឆ្នាំល្អគឺសំដៅទៅដល់ឆ្នាំបាទដែលមានឫទ្ធិដែលជាបារមីតាំងពីកំណើតលុះធំឡើងមានគេជួយជ្រោមជ្រែងនិងរាល់កិច្ចការងារដែលគ្រងនឹងបំពេញបើទោះបីជាមានភាពលំបាកខ្លះខ្លះកើតឡើងប៉ុន្តែបាទនៅតែអាចទទួលបានជោគជ័យរហូតតែម្ដងតាមគេហទំព័ររបស់ប្រទេសចិនបានលាត្រដាងផងដែរថាអំពីឆ្នាំទាំង5នោះបាទថានឹងមានលៀបមានសំណាងធំជាងគេបំផុតនៅក្នុងខែ12ឆ្នាំ2017ហើយគ្រូទាយដែលមានឈ្មោះថាជាឃ្វីអៅបានបន្តទៀតថាបើទោះបីជាគេចង់ក្រក៏មិនអាចក្របានដែរព្រោះថាឆ្នាំទាំង5នេះបានមកដល់ពេលវេលាអាចនិយាយបានថាល្អឥតខ្ចោះតែម្ដងយើងខ្ញុំនឹងធ្វើការរៀបរាប់ក៏ដូចជាបកស្រាយទៅតាមឆ្នាំនីមួយៗដើម្បីជម្រាបជូនពុកម៉ែបងប្អូនជាបន្តដូចតទៅបាទអញ្ចឹងជាដំបូងឡើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំថោះបាទឆ្នាំថោះពុំមនុស្សស្រីធៀបឈើបាទអ្នកដែលកើតនៅក្នុងឆ្នាំថោះគឺជាមនុស្សស្លូតបូតមានភាពហត់នឿយបន្តិចបាទទោះបីជាផ្លូវកាយឬក៏ផ្លូវចិត្តផងដែរដូច្នេះគេមិនដែលមានសង្ឃឹមនៅក្នុងខ្លួនសូម្បីតែ 1% ថាគេនឹងក្លាយទៅជាអ្នកមានឬក៏សេដ្ឋីប៉ុន្តែដោយសារតែសេចក្តីព្យាយាមរបស់គេហើយនោះបាទទេវវត្ថុសាសិទ្ធនិងទេវតាដែលតាមថែរសាជោគជតារិស័យរបស់គេគឺមិនអល់ឯកនឹងជូនពរដល់គេគ្រប់ពេលវេលាឲ្យបានសម្រេចនៅបំណងប្រាថ្នារបស់គេនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះដូច្នេះហើយគេប្រកាសជាខ្លាចបាទខ្លាចឆ្នាំល្អទី1បាទខ្លាចជាទីឆ្នាំល្អទី1នៅក្នុងចំណោមឆ្នាំទាំង5ដែលនឹងត្រូវបានលៀបសំណាងធំនៅក្នុងអំឡុងខែ12បាទឆ្នាំ2017ខាងមុខនេះនឹងបន្តទៅមុខអស់មួយជីវិតប្រសិនបើអ្នកខ្លាចទៅជាបាទប្តីឬក៏ប្រពន្ធរបស់ឆ្នាំណាមួយក៏ដោយបាទឆ្នាំនោះនឹងមានសំណាងតាមអ្នកដែរជាក់ជាពំខានបាទអញ្ចឹងយើងឃើញថាអ្នកដែលកើតឆ្នាំថោះពិតជាល្អមែនទែនបាទគឺរិស័យរបស់លោកអ្នកពិតជាល្អណាស់ហើយជាពិសេសនឹងលៀបសំណាងចូលមកដល់នៅក្នុងពេលឆាប់ឆាប់ខាងមុខបាទនៅក្នុងខែ12បន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំអាសាញ់បាទអញ្ចឹងយើងឃើញថាឆ្នាំអាសាញ់បាទពងមនុស្សប្រុសធាតភ្លើងបាទអ្នកដែលកើតឆ្នាំអាសាញ់គឺមានចរិតល្អតែកាចនិងឆាវឆាវបន្តិចប៉ុន្តែមនុស្សនេះមានសារជាតិពីកំណើតស្លូតបូតខ្លាំងបំផុតគេជាមនុស្សចូលចិត្តជួយអ្នកដទៃប៉ុន្តែមិនសូវជាបានគុណបាត់ចេះត្រឡប់មកវិញនោះទេតែបើទោះបីជាយ៉ាងណានៅក្នុងខែ12បាទឆ្នាំ2017ខាងមុខនេះបាទគេនឹងក្លាយទៅជាសេដ្ឋីឬក៏ជាបុគ្គលិកឆ្នើមជាងគេនៅក្នុងតំបន់ដែលគេរស់នៅបាទផងដែរដោយហេតុទេវតាតាមតែបាទតាមថែរក្សាបាទពួកគេបាទជាពិសេសនឹងដូចជាតារបស់គេនឹងព្យាយាមដឹកនាំគេឲ្យទៅជួបមនុស្សល្អល្អមានឋានៈខ្ពស់មានលុយច្រើនដើម្បីជួយជ្រោមជ្រែងរូបគេបាទឲ្យផុតចាកឆ្ងាយអំពីទុក្ខដែលគេកំពុងតែជួបប្រទះហើយនឹងជួយពន្លឺបាទជួយបំភ្លឺបាទផ្លូវដល់គេថែមទៀតផងឲ្យចាប់យករបរឬក៏ការងារណាមួយដែលឲ្យគេទទួលបានជោគជ័យជាទំហំធំដែលនឹកស្មានមិនដល់តែម្ដងកត្តាមួយទៀតដែលឆ្នាំអាសាញ់បាទត្រូវដឹងមុនគេបាទ
ានកាន់លៀបសំណាងបាទនឹងត្រូវស្មោះត្រង់លះបង់ការកុហកចំពោះមនុស្សដែលខ្លួនស្រឡាញ់និងទទួលបានខុសត្រូវលើការងារឲ្យបានខ្ពស់ជាងនេះអញ្ចឹងយើងទើបទទួលបានជោគជ័យមានន័យថាអស់លោកនេះគួរតែមានបាទមានការភាពមានភាពស្មោះត្រង់ចំពោះមនុស្សនៅជុំវិញខ្លួនចំពោះមនុស្សជាទីស្រឡាញ់បាទជាពិសេសហ្នឹងគឺត្រូវតែមានទំនួលខុសត្រូវចំពោះការងាររបស់ខ្លួនឯងឲ្យបានច្បាស់លាស់ហើយបើសិនជាយើងធ្វើការហ្នឹងដាក់ចិត្តធ្វើការធ្វើឲ្យបានល្អបាទកុំលេងសើចបាទកុំយកមកលេងសើចឲ្យសោះអញ្ចឹងហើយការខិតខំរបស់យើងនឹងទទួលបានជោគជ័យជាក់ជាពំខានសម្រាប់ឆ្នាំអាសញ្ញនៅក្នុងពេលខាងមុខបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំមមីបាទអញ្ចឹងយើងឃើញថាឆ្នាំមមីពងទេវតាស្រីបាទធាតភ្លើងបាទអ្នកដែលកើតឆ្នាំមមីបើទោះបីជាប្រុសបាទឬក៏ស្រីក៏ដោយនឹងខ្លាចទៅជាអ្នកមានទ្រព្យសម្បត្តិហោហៀជាងឆ្នាំណាណាទាំងអស់បាទហើយនៅក្នុងអំឡុងខែទី12បាទខែ12ឆ្នាំ2017ខាងមុខនេះបាទព្រោះគេគឺជាមនុស្សដែលមានសេចក្តីព្យាយាមមិនដេកចាំសំណាងនិងមានគំនិតគិតគូរនៅក្នុងកិច្ចការងារដែលគេកំពុងធ្វើឬក៏គ្រោងនឹងធ្វើបានយ៉ាងល្អឥតខ្ចោះជាទីបំផុតបាទនៅក្នុងខែ12ខាងមុខនេះលៀបសំណាងដែរនឹងបណ្ដាលឲ្យគេខ្លាចទៅជាអ្នកមានធូធាឡើយបាទឡើយគឺប្រាក់ចំណេញចេញអំពីដីធ្លីដែលជាអំណោយរបស់ឪពុកម្ដាយឬក៏ដូនតាតាំងពីដូនតាមកបាទចំពោះសេចក្តីប្រាថ្នាបាទជាច្រើនរបស់គេដែលតែងតែរំពឹងនោះនឹងមកដល់ចំពោះរូបគេនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះអញ្ចឹងយើងឃើញថាមនុស្សដែលកើតនៅក្នុងឆ្នាំមមីពិតជាមានលៀបសំណាងខ្លាំងមែនទែនបាទជាពិសេសហ្នឹងគឺមានមនុស្សតាមថែរក្សាបាទតាមស្រឡាញ់ព្យាយាមជួយលោកអ្នកបាទជ្រោមជ្រែងឲ្យលោកអ្នកជានិច្ចបាទដូច្នេះយើងមកតាមដានជាបន្តទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចបាទអញ្ចឹងយើងឃើញថាឆ្នាំចពងយក្សស្រីធាតដីបាទពងយក្សស្រីធាតដីបាទអញ្ចឹងយើងឃើញថាអ្នកដែលកើតឆ្នាំចមិនថាប្រុសឬក៏មិនថាស្រីនោះទេសុទ្ធតែត្រូវបានទទួលបាននៅអំណោយពីទឹកដីភ្លើងខ្យល់ទាំងអស់តែម្ដងហើយនៅក្នុងខែ12បាទនៅក្នុងឆ្នាំ2017ដើមឆ្នាំ2018នឹងក្លាយទៅជាសិទ្ធិខាងផ្នែកជំនួយឬក៏ខាងផ្នែកប្រឹក្សាយោបល់ផងដែរទោះជាបច្ចុប្បន្នគេកំពុងតែប្រព្រឹត្តនៅការងារឬក៏មុខរបរមិនពាក់ព័ន្ធទៅនឹងរបរអស់ទាំងនោះក៏ដោយតែប៉ុន្តែឆ្នាំចតំណាងដោយអាសត្វសណក់បាត់មាសបាត់បែបនេះគេសំណាងជាងឆ្នាំដតីបន្តិចត្រង់ថាបើទោះបីជាគេខ្ជិលក៏នៅតែទទួលបានសម្បត្តិលៀបបាត់ទាំងអនុត្រឡប់មកវិញផងដែរព្រោះគេមានទាំងអំណាចនិងស័ក្តិយសបាត់ក្នុងដួងព្រលឹងរបស់សត្វតំណាងគេបាទរួចទៅហើយបាទអញ្ចឹងយើងឃើញថាមនុស្សនេះគឺមានដួងព្រលឹងបាត់នៃលៀបសំណាងបាត់រួចទៅហើយសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំចបាទមួយវិញទៀតបើគេមានគ្រួសារប្តីឬក៏ប្រពន្ធគេនឹងរឹតតែមានសំណាងថែមទៀតដោយសារតែគេមានរិស័យឡើងហើយយកប្រពន្ធឬក៏យកស្វាមីនោះជួយជ្រោមជ្រែងជួយគិតគូរទៀតនោះឆ្នាំចប្រកាសជាមានលៀបសំណាងមានសុភមង្គលនិងអ្វីដែលគេបានប៉ងប្រាថ្នាពីមុនមកហ្នឹងគឺទទួលបានជោគជ័យតែម្ដងអញ្ចឹងយើងឃើញថាពិតជាអស្ចារ្យខ្លាំងណាស់សម្រាប់អ្នកដែលកើតឆ្នាំចបាទអញ្ចឹងបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៅកើតនៅក្នុងឆ្នាំកុលបាទឆ្នាំកុលបាទគឺជាឆ្នាំទី5បាទឆ្នាំចុងក្រោយគេបាទអញ្ចឹងយើងឃើញថាឆ្នាំកុលគឺជាពងមនុស្សស្រីបាទពងមនុស្សស្រីធាតទឹកបាទអញ្ចឹងអ្នកដែលកើតនៅក្នុងឆ្នាំកុលបើជាមនុស្សប្រុសនឹងទទួលបានលៀបច្រើនជាងមនុស្សស្រី
បាទទៅដល់3ភាគបាទគឺពោលគឺចាប់ពីខែ12ឆ្នាំ2017ខាងមុខនេះតទៅតែម្ដងគេនឹងទទួលបានសមិទ្ធផលចេញអំពីការប្រឹងប្រែងរបស់គេខ្លាចទៅជាបាទអ្នកដែលធ្វើការរាជការឯកជនឬក៏ការងារតខ្លួននោះតែងតែទទួលបានលទ្ធផលល្អនិងមានការកោតសរសើរពីមេបាទហើយប្រាក់ខែឡើងថែមទៀតផងបាទអញ្ចឹងអ្នកដែលកើតនៅក្នុងឆ្នាំកុលគេគឺជាមនុស្សដែលឆាប់បាក់ទឹកចិត្តបន្តិចបាទពេលតែជួបរឿងរ៉ាវបរាជ័យបាទម្ដងម្កាលហ្នឹងគឺគេតែអស់សង្ឃឹមក៏ដូចជាការតូចចិត្តចំពោះខ្លួនឯងប៉ុន្តែបើទោះបីជាយ៉ាងណាគេនៅតែបន្តការតស៊ូទៅមុខជានិច្ចបើទោះបីជាគេយល់ថាគេនឹងមិនអាចសម្រេចគោលដៅរបស់គេឬក៏ការប៉ងប្រាថ្នារបស់គេគ្មានសង្ឃឹមយ៉ាងណាក៏ដោយប៉ុន្តែគេនៅតែព្យាយាមធ្វើទៅមុខបាទចាហើយការព្យាយាមរបស់គេហ្នឹងគឺទទួលបានជោគជ័យតែម្ដងដោយបាទដោយហេតុបាទនេះហើយបាទទើបទេវតាដែលតាមថែរក្សាកាយនិងដួងព្រលឹងរបស់គេបាទអ្នកកើតឆ្នាំអកុលហ្នឹងមានការរីករាយយ៉ាងខ្លាំងហើយនឹងព្រមផ្ដល់ឲ្យគេនៅរកក្តីបំណងដែលគេបានប៉ងប្រាថ្នាឬក៏ការងារដែលគេបានប្រាថ្នាឲ្យទទួលបានជោគជ័យបាទទោះបីជាសម្រាប់នៅក្នុងខែ12នេះក្តីដោយខ្លួនគេក៏មិននឹកស្មានដល់ថារូបគេនឹងអាចសម្រាប់បាទអ្វីដែលគេបានប៉ងប្រាថ្នានឹងបានដែរអញ្ចឹងអ្នកដែលកើតឆ្នាំទាំង5នេះពិតជាមានលាភសំណាងមែនទែននៅក្នុងបំណាច់ឆ្នាំបាទមានន័យថាចុងឆ្នាំ2017នេះឈានចូលឆ្នាំ2018អញ្ចឹងនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីខ្មែរបាទបុណ្យដាក់បិណ្ឌវេន1ចាប់ពីថ្ងៃទី6ខែក្រោយនេះទៅហើយបាទថ្ងៃទី6ខែកញ្ញាបាទអញ្ចឹងគឺជាថ្ងៃបុណ្យទី1ហើយចំពោះការធ្វើដំណើររបស់ពុកម៉ែបងប្អូនមកទៅស្រុកកំណើតរៀងរៀងខ្លួននោះនៅក្នុងថ្ងៃទី17 18គឺមុនថ្ងៃភ្ជុំបិណ្ឌសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេមសាងនៅក្នុងការធ្វើដំណើរបាទសុខសុវត្ថិភាពទាំងអស់គ្នាហើយចំពោះការបើកបរសូមមានការប្រយ័ត្នប្រយែងជាពិសេសសូមកុំពិសាគ្រឿងស្រវឹងនៅពេលបើកបរបាទកុំថាខ្លួនឯងប៉ះស៊ីតិចតួចបាទទៅណាមកណីជិះម៉ូតូប្រហើនបាទយើងឃើញថាករណីពីមួយឆ្នាំទៅមួយឆ្នាំនោះមានការកើនឡើងច្រើនមែនទែនអញ្ចឹងយើងខ្ញុំមានតែបួងសួងដល់វត្ថុស័ក្តិសិទ្ធិដែលមាននៅក្នុងលោកសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែលាភជួបតែសំណាងជួបតែសុភមង្គលគ្រប់ក្រុមគ្រួសារសូមអរគុណសូមជម្រាបលា